បរះអន្ទាម្នាក់ពមាស់ធ្វើអំពីមាសដើម្បីការពារវីរុសកូរូណាដែលមានតម្លៃរហូតទៅបរស់ម្នាក់មានឈ្មោះថាសានកាកូហាត់វ័យ48ឆ្នាំជាអ្នកមានស្ដុកស្ដំរស់នៅក្នុងរដ្ឋមហារាស្រ្តាបានពមាស់ការពារវីរុសកូរូណាដែលមានតម្លៃដល់ទៅ10000ដុល្លារណោះ នេះបើយោងតាមសម្ដីរបស់លោកស័នការបានឲ្យដឹងថាម៉ាសរបស់លោកត្រូវបានធ្វើឡើងដោយមេះទម្ងន់50กรัมដែលមានតម្លៃស្មើនឹងប្រមាណ8,870ដុល្លារអាមេរិកហើយម៉ាសមេនេះមានរូបរាងចដាកនិងមានរន្ធតូចៗសម្រាប់ដកដង្ហើមយ៉ាងសួនតែយ៉ាងណាមិញលោកក៏បានប្រកាសដែរថាវាអាចជួយការពារវិលូកូវីដ -19 បានឬអត់ទេ រ ූප ភាពដែលលោកសាន់ដាពាក់មាស់មាសត្រូវបានគេយកទៅបង្ហោះចាយចាយពេលពេញបណ្ដាញអ៊ីនធឺណិតដោយមហាជនសង្កេតឃើញថាបັດជីអ្នកមានទ្រពពិតពិតព្រោះម្រាមដៃម្រាមជើងរបស់លោកបបិញទៅដោយជនជាតិមាសធំធំបូករួមទាំងអ្នកលេខានិងខ្សែដៃផងដែរគោបញ្ជាក់ផងដែរថាកាត់មួយក្រុមថ្ងៃអាទិត្យទី5កកកដាវេលាម៉ោង1 ក្នុង30ថ្ងៃ روسيا រដ្ឋប្រទេសឥណ្ឌាមានករណីឆ្លងវីរុសកូវីដ -19 ចំនួនដល់ទៅ600000 73904នាក់និងករណីស្លាប់ចំនួន19279នាក់ហើយករណីជាសះស្បើយ49083នាក់ផងដែរ